chạm bốn tham pi cái rương khoảng nốt đất đất sạch rì mà đón chất mùi tàu gì chạy và mệt chạy đẹp bốn tham nó người bay cả lòng mắt bay chạy tao những cái thị bằng tiền chẳng tới cứ ăn ăn dọc prạ tề bà có đó mà dọc prạ cứ đầm lại ở nó thọ free chạy free bay khai bằng tiền thì mùi mùi ô mình cả control chờ nó còn nè chất thua chất bốn ta lỡ mạch bàn tay chiến chẳng đưa có cái thư thư lo bị múc hay tha sang ông bơ cọp bị cào mấy bật bang nó bơ cọp nó bọc luôn nha chẳng đây là bị cha tha nè khác qua đó xí qua đó vô đập bom đập một tí tại bật là muốn nó bị cào cái nòng còn ta lỡ như mình toàn cha ta lừa cầm hôn này chuông cá từ còn lại còn lại nó cứ quật rộp xì khẩn cào cái nãy đây thòm đá bê từ lòng mà vĩnh quan trên tận đặt từ tua đập chẳng nhiều cầm hôn kẹt đâm tề chả cầm hôn là đâm tề quạt từ công quán quạt thì nè xì xù chỉ mùi chỉ có con nó chỉ mùi chung mùi nó quạt đặc ơi thà mà chơi nó kiểu quạt pi rồi năm rồi ấy chẳng tất quạt đặc ờ bạn là cầm hôn dùng cầm kít thầm mình bắt cam to to nhiều và đời xa tay hàng chặt cầm hôn nó quạt bàn bị chộp từ công dân của màn nẻo đời xa tại ban nó capital đời xa tại lúc khơi tham quạt một màn cầm chụp bắp cầm hôn cứ quạt cụ thọ tha rụt dân trong nắng kỳ cầm nọt trong ngày sai sập ram cả ấy sai sập ram nẹt và nơi ta chỉ gặp cá lui đặt tam plur lui đặt tam plur thưa ao miền ca tôi tại nông nghiệp đi côn pi sản phẩm kiều rót tha ở o chẳng tới hỏi cùng miền ca sai chỉ đôi hồ đồ khơi nẹt bạc lan mùi chân nuôi nắng quạt thường chẳng mệt chấm cô bán một không chập một chốc một tái tới ban miền ca bắt cảm tụ một prai để tới chả đôi cả này ní ní cho mình toàn sơn thàn đi sơn thàn thàn chứ cầm hôn thì nè cho đây nằm bên trong tế chung cá mọc bị tử công là vừa rồi xin thằng trai bà lấy dân chim điệp chuồn ở quan miền ất miền cả này chuyển đồ sạch bầy khỏi chỗ bắp chỉ chân ăn một phết đa bàn đập tam được chuồn cầm về đẹp một tháng pi cương chấm luôn chất mùi táo đa bàn cho bàn tẹp về âm khai bản làm bò khang chim điệp nhom một hạt khai bà nói đằng thá rồi chuồn cầm hôn đập nẹt đồng nào về đẹp một tháng khang lứa hạ đồ chía quan mình đặt tiêu một rốt vừa giúp đặt sạch bơi chỉ tràn một phết trên pi cầm bơi phát phù tập cùng pin rơi cho bạn tẹt cầm lang vật hạt hết tiền để công nâng prú chấm nôn pram nẹt nâng ba nơi giúp chom sầm nằm ách xa và cùng ao chấm nê rót ba rơi chưa khai mình rơi chấm nê khang lứa ban mặt to thá cá chặt ban rốt dùng cầm đặt nẹt đồng na rồi bọc cầm hôn về đẹp một thầm đặt sạch bơi khang lứa đi vừa lang ca bị giúp bị liêm mau đắp nâng sầm sầm nơi tiêu nọ tiền bạn chọn cho thay chỉ đọc buôn mà chọn cho thay chỉ đọc buôn khai bị tra trang pinpon đọc đồng phí nơi lưu cầm nạt lời chết lê pram đã sát nơi nông cùng ô tạc ký khung trí sọc mô cố khai bản bồn và mình lấy thạc ca cho một cạp nâng thôi lan chạp tìm mọc đọc nâng xam sắp nơi tí và hốt đo lọc mô mô rùi rõ lấy ưu mô lòng tiết tìm đồn mà mô mô chạp bà nông chùn mô khăn trí trong niên khai luộc su đi, bật thiên môn tì, dù tì thoa nây ở vật hạt khai bàn bóng, bàn đại đồng thác, luộc bàn ở vật tàm phản cá, nài nôm rô bò nìa đồng sân này xa xuống khá. À kẹo mì bình chiếc ca rôn con dịch bộ khám đạp mẫn năng chìa mì bình chiếc ca ở vật hạt lưu tìm tích, nây ca tục sát. Bọn mùi bởi chứa nâng sát bởi tàm ở chìa vì luộc đồng sân này trầy mìa xa vắn. Mì bình chiếc ca vật hạt khai cầm lăng xa mặt cách rô bò luộc bàn cho thư vư cách rất bật cá khót luôn và khót rụt dân nâng khót luôn rụt dân rùa cầm hôn bị đạp một tham chùm luôn bị cường ta miền bẹt xa lạ lê nông bênh bây xế xam xa phục vụn sông muối trong này mùi cường tiết bẹt xa lạ lê có công bây á sông buôn cà giật bí đạp tục tại đào sạch bây rùa miền sạch ẩn đạc rùa chùm luôn bây gà rõng nâng bị kết xa mai nâng bị rồi xe sập kỳ lô sạch bù vây rùa chùm luôn mùi kết xa mai nâng sạch bù trầy mùi cách mà nóng đọc buôn cà lô sạch cần thi rút buôn cách mà nóng ca dập pram cái biệt pram kì lô sạch bởi bọc ngọt mùi cách mà nóng xa sạch bởi mùi kì lô kram rong tiền khuất luôn nhạc bạc bố tiền bù rực dân rùm nâng mạch chạc và mạch chạc chuyên đô sạch bởi nâng sạch bởi nâng sạch bởi pram nhé nằm mây dông mốc xa xu một tổ và tam trong lời bò nhạc bạc bố nâng mạch chạc sạch bởi tăng nút bàn xa phiệp thá sắt tăng ở đã đập chân pi cầm bồi bẹt khai một tìm chơi đam bay nòng dọc từ chạy chạy như phong phính hỏi cô cả đập nick của bạn chấm nuôn một hơi lượng một hỏi đại omega là con độc si bạn mới cứ bạn chấm nuôn một hơi lượng hỏi tại bạn mùi lượng trong cầu nick cứ từ bạn cho bạn tẹo vào smart cây
ចាសត្វព្រៃទាំងអស់នោះបានប្រគល់ឲ្យទៅខាងជំនាញខាងរដ្ឋបាលប្រជាខេត្តដើម្បីចាត់ការតាមប្រច្បាប់លោកបានបញ្ជាក់ថាបលមសត្វព្រៃខាងលើត្រូវជំនាញដោយមានលោកមេបញ្ជាការរងខេត្តនិងថ្នាក់ដឹកនាំបានចូលរួមជាមួយនឹងលោកព្រះរាជអាជ្ញាអមសាលាខេត្តនិងខណ្ឌរដ្ឋបាលព្រៃឈើខេត្តបានធ្វើការប្រឡែងវិញនៅតំបន់កសិនប្រាសាទបានម៉ន់បាទយើងសរុបមកថាតាមពុទ្ធសាសនាស្រុកខ្មែរយើងគឺនៅមានច្រើនណាស់បាទបើនិយាយពីយើងចាប់អារម្មណ៍លើដៅមួយចំណុចបាទយើងនិយាយពីចំណុចដែលចាប់អារម្មណ៍នេះគឺថាគឺចិត្តមួយតោនេះគឺមានច្រើនប្រភេទចាសត្វព្រៃបាទចុះកាលណាមានច្រើនប្រភេទបាទគឺថាអូខេគឺថាសំបីអាសត្វពស់វែកកញ្ញារកស្័យបាទសំបីតែសត្វពស់វែកគឺថាគឺច្រើនគឺចាប់ដល់ពស់វែកគឺដល់27គីឡូក្រាមហ្នឹងនេះសត្វពស់វែកហើយសិរសត្វត្រូវប៉ាន់ហើយពស់វែកពស់សាំងសឿយហ្នឹងគេថាសត្វត្រូវប៉ាន់របស់ឈ្មោះណាអាចលក់បានតម្លៃថ្លៃបាទនេះគឺជាគេថាគួរសុំកោតសរសើរដល់ក្រុមសមត្ថកិច្ចដែលធ្វើការបង្ក្រាបបានតែយើងគិតទៅគេថាចំនួនហើយសុំសួរតិចថារឿងហ្នឹងតើក្រុមហ៊ុនជាអ្នកធ្វើអញ្ចឹងឬក៏ឬក៏បើបបទេអូខេគឺតាមសាច់រឿងយកដល់ថាជាម្ចាស់ក្រុមហ៊ុនទេប៉ុន្តែគាត់ថាក្នុងសាច់រឿងហ្នឹងគឺកំពុងតែស៊ើបសួរបន្តប៉ុន្តែគឺក្នុងការដឹកជញ្ជូននេះគឺមានម្ចាស់សត្វបាទមានចាយដូរដល់20ដុល្លារហ្នឹងហើយគាត់មានសត្វម្ចាស់សត្វហ្នឹងមកជាមួយដែរចាអញ្ចឹងគឺសូមស្នងពរទៅដល់បងបងសមត្ថកិច្ចមេតាស្រាវជ្រាវឲ្យបានដិតដល់បានច្បាស់លាស់មែនទែនថាតើក្រុមហ៊ុនជាអ្នកចូលរួមអញ្ចឹងឬក៏តាអ្នកបើកបោទេព្រោះបើសិនជាក្រុមហ៊ុនចូលរួមអញ្ចឹងប្រៀបដូចក្រុមហ៊ុនចូលរួមបំផ្លាញជាតិយ៉ាងហ្នឹងហើយក្នុងនាមនាងខ្ញុំមួយរូបក៏ឈប់គ្រប់ត្រួតដែរតែទៅគឺអ្នកខ្ញុំក៏អ្នកគ្រប់គ្រងក្រុមហ៊ុនវិរៈមិនតាមដែរតែបើសិនថារកឃើញថាក្រុមហ៊ុនគាត់ធ្វើអញ្ចឹងមែនពីបដូចគាត់ហ្នឹងរួមចំណែកអំផ្លាញធនធានធម្មជាតិហើយធ្វើអំពើល្អបិទបាំងនៅអំពើអាក្រក់របស់ខ្លួនតែប៉ុណ្ណោះឯងបាទនេះគឺថាជាផលមួយជាផលបាត់ពងតាបំផ្លាញធនធានធម្មជាតិក៏ដូចជាសត្វព្រៃក្នុងប្រទេសកម្ពុជាយើងហើយចាហើយបើសិនបើក្រុមហ៊ុនមិនដឹងទេគឺជាការដឹករបស់ថាកងឡានទេអញ្ចឹងក្រុមហ៊ុនក៏គួរណាទៅលើមានចំណាត់ការបែបណាទៅលើតកងរបស់ខ្លួនចាហើយនឹងឈ្មោះជាពិសេសទៅលើឈ្មោះដែលបំផ្លាញធនធានធម្មជាតិចាតាំងគីឡូតាំងតោនមិនតិចណាមិនធម្មតាឯងលោកស្រុនចាស្ទើរតែអស់មកក្នុងខេត្តនឹងទៅហើយបាទអរគុណមានរឿងថ្មីជម្រាបជូនមកបងប្អូនសិស្សជំនាន់ឡងចាកំឡុងចម្រុះខណ្ឌមានជ័យស្មោកចូលបង្ក្រាបលបែងឆ្នោតវៀតណាមខុសច្បាប់ក៏ធ្វើមកមនុស្ស២នាក់កម្លាំងចម្រុះខណ្ឌមានជ័យបានឆ្មក់ចោលចាប់មេកន្ទុយលេខខុសច្បាប់និងធ្វើការខុតខ្លួនអ្នកចាក់ឆ្នោតម្នាក់និងអ្នកកាត់ម្នាក់ព្រមទាំងដកហូតវត្ថុតាងសម្រាប់កាត់ឆ្នោតមួយចំនួនហើយការបង្ក្រាបនេះគឺធ្វើឡើងនៅវេលាម៉ោង 3:30 នាទីរសៀលថ្ងៃ14ខែវិច្ឆិកាឆ្នាំ2017នេះដែលស្ថិតនៅផ្ទះគ្មានលេខផ្លូវលំភូមិរិស័យ3សង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យបារតីអ្នកកត់មានឈ្មោះលក្ខសវណ្ណៈអាយុ57ឆ្នាំជាអ្នកកត់កតុលេស្នាក់នៅផ្ទះកាត់ហេតនិងអ្នកទៅចាក់ឆ្នោតមានឈ្មោះថនស្រស់អាយុ27ឆ្នាំស្នាក់នៅភូមិកាត់ហេតប្រមាណសមត្ថកិច្ចធ្វើការខុតខ្លួនផងដែរសមត្ថកិច្ចបានដឹងថានៅក្នុងកិច្ចសហប្រតិបត្តិការស្រាវជ្រាវរហូតឈានដល់ការក្រាបទីតាំងកត់ឆ្នោតវៀតណាមខាងលើព្រមទាំងខុតខ្លួនបានបរិប២នាក់អ្នកកប់ម្នាក់និងអ្នកចាក់ម្នាក់នឹងដកហូតសម្ភារៈមួយចំនួនរួមមានម៉ាស៊ីនប៉ាក់មួយគ្រឿងកុំព្យូទ័រមួយគ្រឿងទូរស័ព្ទម៉ាក Samsung 3គ្រឿងលុយខ្មែរចំនួន 52,500 រៀលនិងសម្ភារៈកត់ឆ្នោតមួយចំនួនបច្ចុប្បន្នខ្ញុំសង្ស័យខាងលើរួមនឹងវត្ថុតាងឬសមត្ថកិច្ចខុតខ្លួនមកដល់អសន្ននៅប៉ុស្តិ៍នគរបាលរដ្ឋបាលស្ទឹងមានជ័យ1ដើម្បីកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការចាល្អដែរគឺខិតខំរបស់គាត់ចាអរបងប្រុសខំជួយលើកដំណើរគេចាណាស់ដែលយកឆ្នោតរបស់គេយកមកលក់ហើយលក់អាជីវករខ្មែរអាជីវករខ្មែរហ្នឹងក៏អ្នកដែលជំនាញផ្ដល់សេដ្ឋកិច្ចដល់គេដែរបាទតែរងគ្រោះគ្រោះអ្នកចាក់ឆ្នោតហ៎បាទគាត់ត្រូវបានចាប់យកទៅអេយកទៅដែរចាប់អញ្ចឹងហើយល្អមែនមែនដូចលោកស្រុនទីហៅថាលោកស្រុនជាគ្រូសាស្ត្រនេះខ្ញុំខ្ញុំសប្បាយចិត្តទេណាខំណាស់ចាពេលខ្លះឆ្លុះគ្នាប្តីប្រពន្ធឆ្លុះគ្នាក្នុងគ្រួសារដែលថាតែប្រពន្ធជាអ្នកទៅចាក់ឆ្នោតខំណាស់លុយចាក់1000ដងត្រូវបានម្ដងទេចាតែអា1000ដងអស់ទៅរាប់100000ទេត្រូវម្ដងបាន7 80000 100000 20000អូ
បាទធ្វើម្ដងអីចាធ្វើម្ដងអនណាហើយនិយាយពីអ្នកចាក់ឆ្នោតវិញចាឲ្យតាដាឃើញអីតឡានផ្លៃមកចតមុខផ្ទះក៏កត់យកផ្លាកលេខចាក់ដែរបាទហ្នឹងសម្រាប់អ្នកចាក់ឆ្នោតគេស្លាប់ក្នុងភូមិអាយុប្រមាណក៏គាត់ចាក់អាយុនឹងរបស់គេទៀតបាទនិយាយឆ្លៅខ្ញុំនឹកឃើញកាលខ្ញុំទៅការនៅសាលាមួយនៅម្ដុំបឹងតាវ៉ៃចាចាសាលាខ្ញុំជិះម៉ូតូជិះម៉ូតូខ្ញុំចេះឆ្ងល់ពូសិនសុកសាលាហ្នឹងខ្ញុំចូលដបងចាគាត់មើលម៉ូតូខ្ញុំហើយខ្ញុំគឺចេះឆ្ងល់មើលចុះខ្លួនណាមិនម៉ូតូខ្ញុំផ្លៃខ្ញុំក៏អត់ដឹងដែរចាដល់ពេលហើយគោយើងធ្វើការធម្មតាហើយស្អែកយើងមកទៀតយកមកព្រលឹមឡើងមកព្រលឹមឡើងគាត់បុលគួយប៊ីខ្វះមួយលេខហើយយើងអត់ដឹងវាឆ្ងល់ទៅពើគាត់មានរឿងអីគេមិនពូគាត់ថាបាទផ្លាក់លេខគ្រូអីថាខុសតែមួយលេខទេខ្ញុំត្រូវបីខ្ទង់ត្រូវបីខ្ទង់ខ្ញុំចាក់1000រៀលហើយណាខ្វះតែមួយលេខចិត្តទៅថាអូមហាគេថាមិនធម្មតាអ្នកចាក់ឆ្នោតសម្បីអ្នកចាក់ឆ្នោតលោកស្រុនគាត់យកសពអីក៏គាត់កាត់ចេញជាលេខទូរស័ព្ទលេខបានដែរលេខឆ្នោតបានតែគាត់យកសពអីក៏ដែរចាំមិនថាមិនទូភ្លឺឆេះផ្ទះនៅចិត្តគាត់ក៏គាត់កាត់ត្រូវដែរបាទនេះគឺក៏មានធ្លាប់មានបាទហើយបើយើងនិយាយត្រឡប់មកវិញទៅលើសាច់រឿងដែលគាត់ចាប់ហ្នឹងយើងអបអរសាទរហើយអរគុណដល់ការកាត់ខំរបស់គាត់ដែលគាត់ធ្វើការចុះក្រាបបាទលបែងស៊ីសោចឹងបាទតែគាត់ថាបើតាមឲ្យដឹងជីវរដ្ឋគាត់ថាមានច្រើនណាមិនមែនដល់មួយកន្លែងហ្នឹងចាប់បាន2នាក់ហ្នឹងទេមានកន្លែងខ្លះគឺថាជំនុំគ្នាអ៊ូអ20 30 40នាក់ហ្មងបាទតែគាត់ថានេះគឺគាត់ចាប់ហ្នឹងគេថាគាត់យើងអរគុណប៉ុន្តែគាត់នៅគេហៅថានៅមានឆក់ល្បែងច្រើនបាទអញ្ចឹងគាត់ថាឆក់ល្បែងច្រើនមែនតើអញ្ចឹងបើចង់ចាប់មែនគ្រប់សង្កាត់គ្រប់ខណ្ឌគេថាមាននៅទាំងអស់តំបន់ផ្សារបាទណាចានៅក្បែរខណ្ឌហ្នឹងក៏ក្បែរអន្តការខណ្ឌមានជ័យក៏មិនថាអត់ទេបាទគុំថានេះមិនដល់តែក្នុងផ្សារជាពិសេសក្នុងផ្សារសបូណានាងខ្ញុំផ្ទាល់ដើរផ្សារហ្នឹងក៏គេនិយាយរឿងចាក់ឆ្នោតដែរអ្នកខ្លះគេមកចាក់នៅក្បែរយើងហ្នឹងគេដើរទៅបាទគេមកចាក់ឆ្នោតអញ្ចឹងទៅជួងកាលអញ្ចឹងទៅអ្នកមេនឹងអ្នកយកសពអញ្ចឹងទៅមកប្រាប់អ្នកមកចាក់អញ្ចឹងអ្នកមកចាក់នឹងចាក់តាមមេទៀតតែកាត់លេខចាក់តាមអញ្ចឹងទៅអូយចាក់អ្នកចាក់ឆ្នោតស្អីក៏គាត់គិតចេញជាលេខដែរបាទកញ្ញាធ្លាប់ឃើញសមាជិកឈ្មោះជាមួយមេឆ្នោតអត់ឈ្មោះអីអត់ដឹងលុយហើយត្រង់បាទនៅខាងតែខ្មៅទៀតតើប្រឡងមកបាទឈ្មោះរឿងចាប់លំអៀងចាប់អត់ស្មើគ្នាអូចាចាបាទລາគាត់ដើរចាប់កូនវិជ័យអញ្ចឹងចាហើយមិនក៏ចាប់គេហើយខ្ញុំមិនក៏ចាប់ខ្ញុំអត់ចាប់គេខាងនោះខ្សែរបស់ខ្លួនឯងមែនណាបាទអញ្ចឹងគាត់ថាកន្លងមកធ្លាប់មានការចាប់មកក្រាមហ្នឹងថាអត់ស្មើភាពគ្នាតែបើនិយាយពីលបែងឆ្នោតហ្នឹងគេថាគឺសឹងតែគ្រប់ច្រកមានគ្រប់តំបន់តែម្ដងតើនិយាយរឿងឈូសគ្នាសមត្ថកិច្ចនិងមេឆ្នោតឈូសគ្នាអញ្ចឹងមិនដឹងថាបែកធ្លាយថាក្នុងតំបន់ហ្នឹងមានអ្នកចាក់ឆ្នោតនិងលេងឆ្នោតច្រើនបាទជាតែហើយបើបងប្អូនដូចជានេះនៅខាងសុខស្កាយនេះខ្ញុំជិះកាត់ក៏ឃើញបាទជុំជំនុំគ្នាហើយយើងដឹងហើយគឺថាឆ្នោតមួយគឺគេហៅមានជាប្រិយភាពហ่ะខ្មែរយើងពេញនិយមក្នុងការលេងបាទទាំងចាស់ទាំងក្មេងតែម្ដងចាឯងឆ្នោតបងប្អូនយើងបើសិនគាត់ញៀនឆ្នោតគាត់ចង់ចាក់អញ្ចឹងមិនមិនចាក់ទៅឆ្នោតកីឡាជាតិយើងហ៎ចាដើម្បីលើកស្ទួយគ្រាន់បើជាងមិនថាអីទេវាមិនល្អទេលបែងក៏ប៉ុន្តែក៏វាក្រាន់ជាងយកលុយទៅឲ្យគេដែរដាក់គ្នាណាយកអីដឹងគ្នាតែមួយយកទៅឲ្យខ្មែរមួយយកទៅឲ្យប្រទេសគេសាសគេចាដល់អ្នកមានណាគេនៅមេឆ្នោតប្រទេសគេនោះពេលអញ្ចឹងដោយសារចាក់ខ្មែរគ្នាអត់ត្រូវចាក់ឆ្នោតវៀតណាមត្រូវជួយគេត្រូវមែនលើសពីចិនខ្ញុំអាសួរជាប្រវត្តិខ្ញុំសួរតើថាក៏ចូលខ្មែរមានដែរហើយគេក៏មិនចាក់ដល់ចាក់និយាយត្រូវឆ្លាប់ជួនកាលគេបោះមួយយូរយូរគេបោះឲ្យត្រូវម្ដងអញ្ចឹងបើថាអត់ត្រូវរហូតយើងមិនចាក់ទៀតដល់យូរយូរគេដើម្បីស្ទូចនុយធំត្រីធំអញ្ចឹងគេត្រូវដំបងដាក់ឲ្យត្រូវមួយអូដល់ពេលត្រូវឲ្យតាមបន្តទៀតដែរបាទនេះសំបីអ្នកភូមិខ្ញុំឥឡូវគាត់ចេះចាក់ឆ្នោតគេឲ្យឆ្នោតយូនឆ្នោតយូនឥឡូវគាត់ចេះវីសាវៀតណាមសម្រាប់គ្រប់ភូមិតែចេះអាលេខទេណាគាត់ផ្ទៀងផ្ទៀងវិជូវៀតណាមគាត់គឺឲ្យដល់មកគាត់ផ្ទៀងវិជូមួយមួយហើយគាត់ស្ដាប់បានយូរយូរទៅមិនធម្មតាទេបាទអញ្ចឹងអីគេខ្លះណាចេះលេងវៀតណាមអត់អូខេមុខហាយបាបឿហ្នឹងហើយតែដល់អញ្ចឹងទៅគាត់ចេះគាត់ជំនាញអស់សើក្នុងភូមិបាទនេះគឺជាវាប្រវត្តិដែរធំមិនបើទំនៀមទម្លាប់ខ្មែរយើងមួយចំនួនគាត់អត់ចោលឆ្នោតដល់